គេថាគេ បាទតនេះពីការសិក្សាមកក៏ឆ្លៀតពេលកិច្ចម៉ោងគ្រូមកដើរលេងហឹមកិច្ចម៉ោងគ្រូนั่นទៀតណាមែនទេច្រឡំដែលពីធ្វើការហើយក៏ឆ្លៀតជិះម៉ូតូដើរលេងអញ្ចឹងណាហ្នឹងហើយហើយនៅចិត្តខាងប៉ែប៉ែទៀតណែទេដីប្រហែលជា20គីឡូហ្នឹងណាឆ្លៀតជិះមកដើរលេងស្រូបយកខ្យល់ឱកាស តែមានស្រូបឯណាក្តៅហែងហ្នឹងហើយហើយនឹងក៏នឹងនិយាយអីទេវីដេអូមិនសូវចេះនិយាយផងជាថតឲ្យបងប្អូនមើលទៅថាមានកន្លែងដើរលេងអញ្ចឹងណាបើបងប្អូនចង់ដើរលេងមកដើរលេងទៅមានអីកន្លែងគេនឹងមនុស្សអ៊ូអរច្រើនណាស់ខ្ញុំមិនសូវចេះនិយាយដែរណា ជាថតថតទៅព្រោះអត់និយាយទៅវាស្ងាត់ពេកព្រោះអត់និយាយទៅមិនសូវចេះនិយាយណែបងប្អូនទស្សនាទាំងអស់គ្នាទៅណែមកចង់មកលេងដើរលេងអីមកបាននេះអូមនុស្សច្រើនណាស់ហើយបើរឿងមហូបហូបចុកវិញអត់ចេះខ្វះទេឲ្យតែមានលុយច្រើនណាស់តែខ្ញុំអត់លុយបានដើរទៅមើលគេហ្នឹង ចាក់អសាំងម៉ូតូទៅដើរមើលគេឯងមកឆ្អែតហើយជិះម៉ូតូមកវិញមកហើយវីដេអូហ្នឹងវាមានតែប៉ុណ្ណឹងដល់មានអីនិយាយផងសូវចេះនិយាយដែរអូមួយទៀតជីមកជិះកាត់នៅខាងនេះសងស្គាល់បងប្អូនស្ទឹងបាត់ហើយក៏នៅសល់លុយ10000ណាចូល មកផ្ទះបងលក់ពងទាកូន